បច្ច in ័យកទេសទី27សម្រាប់ជំងឺទឹកនោមផ្អែមឬក៏របៀបទី27សម្រាប់ផលិតថ្នាំខ្មែរអសតបុរាណទឹកនោមផ្អែមចាស់បុរាណដូនតាខ្មែរយើងលោកប្រាើរស្អកពោតយកទៅហាលថ្ងៃឲស្ងួតសួតជ្រូកយកទៅហាលថ្ងៃឲស្ងួតហើយយកទាំងពីរមុខនេះបោកបាចូលគ្នាយកទៅស្ងោរហូបពូកែស្អកសុទ្ធណាស់